បាទបងប្អូនថ្ងៃនេះចេញដំណើរទៀតបងប្អូនចេញដំណើរទាំងថ្ងៃក្តៅចេញដំណើរទៅអឺទៅខុនរីបងប្អូនទៅទៅអឺសម្ដេចក្តីសម័យហ៎ហើយថាដើរពីអ្នកមុខគេថាក្តៅពេកហើយខ្ញុំអត់ក្តៅផងខ្ញុំសុំអាកាសធាតុអីចឹងឥឡូវមានសម្រេចចិត្តតែជិះឡានបងប្អូនជិះឡានក្រុងទៅខ្ញុំអត់មានទិញអីច្រើនទេ តាទៅចូលលោតាក់ឲ្យមកវិញទិញដោះគោផឹកបន្តិចហើយព្រោះសាទិញហើយអស់អញ្ចឹងណាហើយដើររមលុបទៅអីនេះមិនដើរមកកដាលផ្លូវមកយ៉ាគេចេញថតធ្វើវីដេអូ content ណែនោះ content គេល្បីណាម្នាក់កដាលហ្នឹងណាមុនផុសអីមួយកែដេកគិតដេកកែឡើងស្អាតហ៎ បើម្នាក់មុខវិញថតថ្ងៃហ្នឹងផុសស្អែកតែខ្ញុំថតភ្លាមផុសភ្លាមដែរ។